OK អ្នកគ្នាថ្ងៃហ្នឹងបរោះក្បាលភីងភីងមកដាក់ម៉ូតហ្នឹងអ្នកគ្នាចាំមើលម៉ូតបរោះក្បាលភីងភីងអីយ៉ាណែណែណែបងប្អូនមើលម៉ូតមើលម៉ូតប៉ាំងមិនក្បាលតិចចយយ៉ាម៉ូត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 បរោះក្បាលភីងភីងចេះដាក់ម៉ូតទៀតបរោះក្បាលភីងភីងចេះដាក់ម៉ូតទៀត ជុំកាត់ ឥឡូវចូលវគ្គទី2ថាមិនអាចតដៃបរោះក្បាលភីងភីងបានទេអីចាណែណែណែឃើញមនុស្សគេនេះណែម៉ូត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 សាហាវមែនម៉ូតនេះបាទបងប្អូនណាចង់លេងម៉ូតដូចខ្ញុំទម្លាក់មកឥឡូវណែដាច់អីដល់ចូលខ្លួនទៀតហើយណែណែចាំមើលម៉ូតម៉ូតបាញ់អេម៉ូតបាញ់អេទៅអីយ៉ាយ៉ាយ៉ាមនុស្សអូមនុស្សពងរត់ពងរត់ពងរត់អូបាំងអើយបាច់បាក់ម៉ូតទៀតហើយ ម៉ូតនេះសាហាវមែនទែនមកត្រឹមរ៉ាគោវិញស៊ីផុយណែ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 ឥឡូវកុំឲ្យសាំតប៉ាយូរយើងចូលធ្វើវីដេអូតរបស់យើងតោះអេយើងបាញ់អីទៅដែរទេមិនចាំស៊ូទេកភ្លើងគេឲ្យលេងពីពីវគ្គបងស្គាល់កភ្លើងមិនដឹងថាម៉េចឥឡូវយើងទៅទស្សនាការបាញ់បងប្អូនគ្នាណែណែណែអាពេលនេះរត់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  snap ដាក់ក្បាលមួយអេច្រឡំម៉ូតម៉ូតម៉ូត ឥឡូវម៉ូតចេញចេញមកសាថ្មីឯងយ៉ាចាំមើលមើលតើវាម៉ូតក៏ម៉ូតម៉ូតឡើងអស់គ្នានេះខ្ញុំដោះម៉ូតចេញឥឡូវលេងទឹកដៃនេះបាក់បាក់បាក់តិចកុំជូ